អូយើងម៉ាសាវាអញ្ចឹងតែគាត់អត់ត្រូវយកពេលថ្ងៃវាក្តៅវាលំបាយហ្នឹងហើយចុះមកបន្តិចមកណាមកមួយយើងធ្លាប់យកវាបាក់ដល់ដបងហ្នឹងដបងវាអត់តន់នេះអញ្ចឹងយើងវាអត់តន់ដឹងអញ្ចឹងដល់យើងម៉ាសាវាយូរយូរទៅម៉ាសាកន្លែងគុំទួយណាមកអញ្ចឹងបើយើងដបងមកដបងចាបោតពីកកមកអញ្ចឹងអើតែគេមានបច្ចេកទេសខ្លះគេទៀតគេយកដៃគេហ្នឹងកដោះគេយកតែយូរយូរទៅអស់រោមមួយអូកដោះអញ្ចឹងវាមានអារម្មណ៍វាបើកតែសំខាន់បងធ្វើអនុវត្តផ្ទាល់ធ្វើអញ្ចឹងបានចូលអញ្ចឹងនេះលឿនមកដល់មកមន់ចាប់ហ្នឹងបោតមកលឿនមកមកទៅដាក់តាមយកវាយឆ្លីងមកឆ្វាច់ហ៎អាគ្នាមកហ្នឹងហើយមើលយកយកប្រហែលប៉ុណ្ណឹងបាទបាទទៅធ្លាក់មកប្រហែលទៅត្រឹមនេះបាទហ្នឹងមេមកក្បាលណាមកសាវទៅមកមួនដែរវាអត់ស្រឹងទេវាមួនដែរទេមកសាមិនតិចមកអូឲ្យឲ្យវារៀងចេញទឹកវាដែរអត់ទេឲ្យវារៀងលៀនគូនអាសន្ទះវានេះបាទអឺឡប់តែបាត់ហ្នឹងគេញ៉ែងខ្លួនដូចដូចបាជន់ហ្នឹងមកអឺហ្នឹងគាត់ដល់ស្មូខ្លះទឹកបន្តិចទៅតែការម៉ាស្សាគេត្រូវធ្វើចឹងណាបាទហ្នឹងមន់មេបើមន់មេខ្លះវាធ្លាប់ហើយគាត់តែយើងចាប់មកលៀនពូតឲ្យមកគេដឹងណាតែរៀងសើមចឹងបន្តិចណាអត់ទេអូខេអានេះប្រហែលវាយើងគិតថាតិចរៀងច្រើនអត់ទេឬប៉ុណ្ណឹងល្មមប៉ុណ្ណឹងល្មមបាទអានេះវាអត់សូវកញ្ញែងខ្លួនខ្លះវាអត់ញ៉ែងអាខ្លះវាកញ្ញែងអូអូខេនៅដាក់ដាក់បានមេទៀតចឹងរងថ្ងៃប៉ុណ្ណឹងបាបងប្រហែលបាដូចជា10ជីវបាបា12បាច្បាច់ស្ទាំង12 11អានេះវាអត់ឲ្យទេវាសារវាទំពងហើយអញ្ចឹងវាប្រាប់ហើយអស់ចិត្តវាអញ្ចឹងអូយើងខ្ញុំយកបាញ់ស្គងថាម៉េចដល់យើងជួយទាញវាចិត្តវិញអូឥឡូវឥឡូវគេឲ្យគាត់ថាមកគាត់ថាអញ្ចឹងវាចាញ់គូអញ្ចឹងហ្មងបាទអូអឺគេដាក់ដាក់ដាក់ខាងឆ្វេងណាខាងឆ្វេងមួយទៅក្រោមហ្មងបាទទៅអស់អូខេអូនេះកញ្ញែងខ្លួនប្រហើយគេបានមេមួយទៀតមួយទៀតចំបាន4មេហើយចាមកពេលល្ងាច31ដាក់បានមេ6 7ហ៎វាត្រជាក់ឯណាមួយវាស៊ីចំណៃហើយវាមានកម្លាំងហ្នឹងអូតែភាគច្រើនបងបញ្ចូលទៅមេស្មានណាផឹកហើយល្ងាចឬមិនខ្ញុំភាគច្រើនត្រោពេលល្ងាចល្អជាងហ៎បាទវាត្រជាក់ឯណាមួយពងវាធ្លាក់អស់ហើយអាចម៉ោងប៉ុន្មានបងម៉ោងខ្ទង់ម៉ោង4កន្លះទៅ5បងអឺដល់ម៉ោង6ជួនកាលបុលម៉ោង6កន្លះបើកភ្លើងធ្វើហ្នឹងអឺកាន់តែជែកកាន់តែល្អណាបាទអូខេអូខេអរគុណ